បាទគ្រប់ជ្រាបសួរពុកម៉ែបងប្អូនបាទនេះថ្ងៃនេះធូរចេញទៅមើលគូនៅខាងទំនប់តាគួនមួយកន្លែងនិងទៅខាងឯជ្រៃខាងខេត្តបាត់ដំបងនោះមួយកន្លែងពីរកន្លែងបាទអានេះទឹកអូទឹកហូរពីខាងឯអូរុនពៅទៅខាងពេញពួយបាទបាទនេះបងត្រីប្រសិទ្ធផ្សាយហើយនេះក៏ហួសមកតាមនេះឆ្លោះជីកកាត់តាមឯអាងពេញពួយចាក់ត្រូវតង៉ែនចាក់ត្រូវជ្រៃបាទបាទយើងកាត់ផ្លោកាត់បើសាយើងបកទៅខាងបវលវិញទៅវាឆ្ងាយអញ្ចឹងក៏ធៀបថតទេសភាពឲ្យបងប្អូនមើលទៅនេះបានអញ្ចឹងបងប្អូនត្រូវការលក់គោឲ្យទាំងក្រោតឲ្យទៅទុំហេតុបានត្រឹមបាត់ដំបងចុះមកក៏ហេតុឲ្យទៅមើលជីម៉ូតូទៅដល់ជួយទៅមើលឲ្យបាទកសិដ្ឋានធំធំឲ្យត្រូវការលក់បញ្ចេញទាំងក្រោតទៅទុំហេតុបានបាទនេះទៅមើលគោនៅខាងជ្រៃក៏គេចិញ្ចឹមធំដែរបាទបាទលក់បោះឲ្យទាំងក្រោតហើយបាទលក់បោះទាំងក្រោតហើយមានជិបគូនទួយខ្លះមេផើមខ្លះមេដាច់គូនខ្លះមកណាបាទមេតែបដាច់គូនប្របែកគូនណាមកក្រោលឲ្យ16ក្បាលណាគូគាត់មកក្រោល16ក្បាលហេតុម៉ៅយូរទាំងអស់ណែបាទហូននេះជីកកាត់តាមអាងពេញពួយបងប្អូនមើលទេសភាពអាងនេះតាទឹកអាងពេញពួយវាប៉ុណ្ណាប៉ុណ្ណីហើយបងណាបាទផ្លូវអភិវឌ្ឍន៍មិនអើនេះអ្នកដែលមិនដល់មកខាងអាងពេញពួយយូរឆ្នាំខានមកអីឲ្យមើលទៅនេះនេះទេសភាពទាំងស្រុងនេះតែមកយើងកាត់មកតាមនេះកាត់មករស់ជ្រៃមកកាត់ត្រូវផុសហើយវេនេះហើយក៏ម្ដងក្រគូកាត់ដែរម្ដងក្រគូកាត់ដែរនេះគូមានអាមេផើមខ្លះមេអប់កូនខ្លះមេអីខ្លះនេះឡំគ្នាអញឥឡូវគឺថាលក់មកទាំងក្រមដែរមានទុកនេះមកទាំងក្រមដែរបានប្រហើយទាំងក្រមដែរមកកាត់ទៅចិញ្ចឹមនេះក៏មានស្មៅដាំស្មៅអីស្មៅផ្អាប់ស្មៅអីនេះចម្បើងលីឡំគ្នាដែរហ្មងណាបាទនេះនេះទូប្រមូលមកទាំងក្រមដែរបាទនិយាយថ្លៃនេះដល់ប្រៅទៅក៏ត្រូវថ្លៃដែរបាទនេះកក់លុយកាត់នេះបាទកក់លុយនេះអូននេះសិនស្អែកឡើងឲ្យគេយន្តទៅប្រមូលទាំងអស់បាទនេះកក់លុយអូនទៅណាមកទាំងក្រមបងប្អូនកន្លែងក៏ជីក៏ធឹងទៅថាអ្នកអណ្ដាកាត់អស់ហើយនេះក៏ត្រូវការលុយទិញជីទៅដាក់ស្រែដាក់ស្រូវគាត់ក៏ស្រែស្រូវឆ្នាំធ្វើច្រើនណាស់រកប្រយតាហើយពេលហ្នឹងទៅក៏លក់គូចាញ់ទៅនេះហេទូជីមកទៀតវិញនេះតាមមកថាទៅខាងណាក៏មានរូបថតមានវីដេអូមានរូបភាពឲ្យបងប្អូនមើលដែរបាទដោយសារតែកន្លែងថាស្អាតស្អាតប្លែកប្លែកក៏ចេះហេទូថតឲ្យមើលទៅណាបាទបងប្អូនបានមើលកុំភ្លេចចូលឡាច់ចូលសៀវវីដេអូហេទូអ្នកមួយផងបាទមកនេះក៏ថាអូមេឃចាប់ដើមខ្មៅប្រាប់ដើមណាមេឃប៉ាប្រាប់ដើមនេះបាទបច្ចៈបងប្អូនណាត្រូវការលក់គោទាំងក្រោលទៅតាកទុំហេទូហ្មងបាទតែក្តឹបក៏មិនຕົកដែរប្រមូលថាលក់ប្រមាណយកទាំងអស់បាទថាគេផ្សេងទិញទៅថាគោល្អៗបើថាហេទូប្រមូលយកទាំងអស់ទាំងល្អទៅមិនទៅល្អប្រមូលយកទាំងអស់ណែបាទនេះបងប្អូននេះមេឃក៏ថាមេឃធ្លាក់ភ្លៀងដោយសឿនេះបងប្អូនណាបាទហេទូជីកកាត់មកវិញតាមភូមិតូចណាបាទមេឃកំពុងធ្លាក់ភ្លៀងដោយសឿបាទមេឃមើលទៅឃើញធ្លាក់នោះគេធ្លាក់ភ្លៀងនោះធ្លាក់ដល់សឿនោះបាទនេះបាទនៅឃើញនេះស្អីមេឃភ្លៀងធ្លាក់មើលគេមើលអញ្ចឹងគេមើលអញ្ចឹងបាទមេឃភ្លៀងកំពុងតែធ្លាក់គេមើលអញ្ចឹងឯងតែបាប្លោះដល់សឿហ្នឹងមកដល់សឿភ្លៀងមេឃរបស់នេះបាទនេះភ្លៀងមេឃហេធូមកដល់ទីហ្នឹងអញ្ចឹងបងប្អូនត្រូវការលក់កោទាំងក្រោលតេតុមហេធូបានគាត់បាទប្រមូលចាប់មកទាំងអស់ទាំងអស់បាទចាប់ពី30ទៅ50ចុះមកបាទលើខ្ពស់ច្រើនពេកទៅមក2ដងអញ្ចឹងបាទបើថាត្រឹម20 30ចុះយើងដាក់អស់ក្រលខ្ញុំមកបាទនេះបងប្អូនខ្ញុំមកក៏មិនតានេះដែរមកសើមកខ្លាក់ខ្ញុំហ្នឹងខ្ញុំគឺកាត់មកកាត់ការងារកាត់ផ្ទះអូដល់ឡាចង់ចាប់ខ្ញុំទៀតខ្ញុំក៏ដើរលេងសេរីភាពមកកាត់នៅក្នុងផ្ទះលក់ដូរតាមបានទេជាប់ផ្ទះណែ